ខ្ញុំសំដែងខុសបច្ចេកទេសធ្វើឲ្យទួមានរបួស
តែខ្ញុំសុំតែមើលលៀងនៅពេលមកដល់សតអូនហត់ហើយអូនហត់ហើយបោះខ្លួនថយសុំរកសិនទៅចាំណាបើមានបងនៅក្បែរសុំឆ្លាប់ហើយអូនហត់ហើយអូនហត់ហើយអត់ទេ